សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សន្យាខ្មែរថ្ងៃនេះគឺយើងមកសិក្សាមេរៀនបន្តទៀតនៅក្នុងសម្ព័ន្ធធម្មនាហើយយើងបានសិក្សារួចមកហើយនៅក្នុងចំណុចទី1ធំគឺបឋមវិផត្តដែលមានអត្ថ4យ៉ាងគឺយើងសិក្សាចប់ទាំង4ហើយថ្ងៃនេះយើងបន្តមេរៀនយើងបន្តទៀតចូលនៅក្នុងតែយើងបន្តចំណុចទី2ធំគឺទុតិយវិផត្តគឺបទនាមនាមដែលប្រកបសមនឹងទុតិយវិផត្តហើយទុតិយវិផត្តនេះគឺយើងបានចេះហើយបានហើយនៅក្នុងពាក្យប្រែរបស់វិផត្តគឺប្រែថានឹងកាន់ញ៉ាំងអស់នឹងចំពោះអញ្ចឹងយើងលើកពាក្យនឹងយកមកសិក្សាទុតិយវិផត្តនេះមានអត្ថ6យ៉ាងទី1គឺជាអំពើដែលគេត្រូវធ្វើដែលប្រែថានៅប្រែថានៅនេះគឺក្នុងសម្ព័ន្ធគេថាអវតិកម្មឬអវតកម្មមដ្ឋទុតិយាឥទ្ធិហោក្នុងប្រយោគមួយគឺធម្មសនាបេធម្មសនាតេនេះយើងបញ្ចូលពាក្យថាសោក៏បានជំនោក៏បានសោរីគាត់សនាតេស្ដាប់ហើយគឺស្ដាប់ធម្មាំងនៅធម៌អញ្ចឹងនេះគឺជាប្រយោគកត្តវិជ្ជកហើយកិរិយាសព្ទនេះគឺកិរិយាខ្យាតមកទីហោទី2ចនោរដ្ឋង្ករតេចនោរីជនករតេធ្វើរដ្ឋង្កនៅរដ្ឋហើយយើងមើលរបៀបសម្ព័ន្ធសម្ព័ន្ធក្នុងប្រយោគទី1នេះយើងបញ្ចូលសោអញ្ចឹងសម្ព័ន្ធគឺយើងដាក់សោដែរសោសយកតាក្នុងសនាតិសោសយកតាក្នុងសនាតិសនាតិអាខ្យាតបពុវាជាកិរិយាខ្យាតណាឡើងទៀតសោសយកតាក្នុងសនាតិសនាតិអាខ្យាតបកត្តវិវាយកៈវាជាកិរិយាខ្យាតហើយវាជាប្រយោគកត្តវិយកៈទៀតណាហើយចប់មួយវគ្គចូលមួយទៀតគឺធម្មង្គធម្មង្គអវតកម្មៈនៅក្នុងទុតិយវិផត្តតែដំណឹងនៅអញ្ចឹងគឺឲ្យសម្ព័ន្ធថាអវតកម្មៈឬក៏អវតកម្មង្គធម្មង្គអវតកម្មៈក្នុងសនាតិដល់យកទី2ចំណុចសយកតាក្នុងករតិករតិអច្ឆាប្រកបកត្តវិវិជ្ជការដ្ឋាងអវតកម្មក្នុងក្រតេនេះបែបបាលសម្ព័ន្ធបែបបាលីម្ដងណាសតេបតាំងសុណាបៃតេបតេសយកតាធម្មន្តេបតាំងសុណាបៃតេអវតកម្មំសុណាបៃតេបតាំងសតេបតាំងសាខ្ចាតបតាំងកតវិជ្ជាចកម្មតបប្រយោគទី2ចនោតេបតាំងករតៃតេបតេសញ្ញចតាររថន្តេបតាំងករតៃតេអវតកម្មកម្មង្គករតៃតេបតាំងចនោតេបតាសាខ្ចាតបតាំងកតវិជ្ជាចកម្មនេះចប់ក្នុងចំណុចទី1មកចំណុចទី2ជាដំណើរឬជាទីទៅដល់ជាដំណើរឬជាទីទៅដល់ហើយប្រែថាកម្មមិនយើងប្រែថាញ៉ាំងហើយកម្មកម្មហ្នឹងនៅក្នុងសម្ព័ន្ធគេសម្ព័ន្ធថាសម្បាបុណ្យកម្មំឬក៏សម្បាបុណ្យកម្មថា
ตุตยาโลติหอเปียมังแกจะแตะโจจะโนจะโนรีจนแกจะแตะเตยเปียมังกันกันสับโลติหอติปีจะโนรามังวิเศษจะโนรีจนวิเศษเตยหอยอารามังกันอาราม